បាទសូមស្វាគមន៍លោកអ្នកមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលយប់ពីប៉ុស្តិ៍ព័ត៌មាន BTV ផ្ដើមព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងបើតាមការឲ្យដឹងពីអគ្គនាយកកំពង់ផែស្វាយ័តក្រុងភ្នំពេញថាប្រាក់ចំណេញដែលទទួលបានអំពីកំពង់ផែស្វាយ័តក្រុងភ្នំពេញនៃការនាំចេញនាំចូលសម្រាប់បានប្រមាណជា10លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2020កន្លងទៅថ្លែងនៅក្នុងពិធីបើកមហាសន្និបាតភិកហ៊ុននិកលើកទី6នៅទីស្នាក់ការកណ្ដាលកំពង់ផែស្វាយ័តភ្នំពេញនៅព្រឹកថ្ងៃទី5ឧសភាឯកឧត្តមហ៊ីបាវីបានមានប្រសាសន៍ថាដោយសារស្ថានភាពជាក់ស្ដែងនៃការឆ្លងរីករាលដាលធ្ងន់ធ្ងរនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាពិសេសនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈកំពង់ផែស្វាយ័តភ្នំពេញនៅតែបន្តរៀបចំមហាសន្និបាតនេះដដែលតាមរយៈអនឡាញក្នុងគោលបំណងរីកាអំពីលទ្ធផលការងារដែលកំពង់ផែសម្រេចបាននៅក្នុងឆ្នាំ2020និងទិសដៅការងារឆ្នាំ2021នេះព្រមទាំងដាក់ជូននៅសំណើសម្បែងចែកភាកលៀបជូនភាកហ៊ុននិកសម្រាប់ឆ្នាំ2020ជូនមហាសន្និបាតធ្វើការបោះឆ្នោតអនុម័តឯកឧត្តមក៏បានបង្ហាញនូវមោទនភាពចំពោះស្នាដៃជាសមិទ្ធផលមូលបត្រដែលកំពុងផែស្វាយ័តភ្នំពេញសម្រាប់បានក្នុងរយៈពេល6ឆ្នាំកន្លងមកនេះឆ្នាំ2020កំពុងផែស្វាយ័តភ្នំពេញសម្រាប់លទ្ធផលអាជីវកម្មដោយទទួលបាននូវបរិមាណកុងតឺន័រចំនួន 298,057 អនុវត្តបាន 94% ធៀបទៅនឹងផែនការឆ្នាំ2020កានឡើង3កដសញ្ញា 49% ធៀបទៅនឹងឆ្នាំ2019ចំណែកលទ្ធផលហិរញ្ញវត្ថុឆ្នាំ2020កំពុងផែទទួលបានប្រាក់ចំណេញជិត10លានដុល្លារគឺថយចុះ 14% បើធៀបទៅនឹងឆ្នាំ2019ទោះជាយ៉ាងណាក៏ដោយកំពុងផែនៅតែមានផែនការការងារជាអាទិភាពបន្តទៀតសម្រាប់អនុវត្តឆ្នាំ2021ដូចជាការងារពង្រីកកំពុងផែកុងតឺន័រ LM17 ជំហានទី3ដើម្បីពង្រីកសមត្ថភាពផ្ទុកកុងតឺន័រឲ្យបានដល់50ម៉ឺនកុងតឺន័រក្នុងមួយឆ្នាំការធ្វើទំនើបកម្មចំណតផែពហុបំណង TS3 ដើម្បីក្លាយទៅជាចំណតផែទេសចរអន្តរជាតិ TS3 ព្រមទាំងការងារបំពាក់ឧបករណ៍និងប្រព័ន្ធព័ត៌មានវិទ្យាក៏ដូចជាការកែសម្រួលតម្លៃអនុគ្រោះលើសេវាកម្មមួយចំនួនដើម្បីទាក់ទាញអតិថិជនឲ្យមកប្រើប្រាស់កំពង់ផែបន្ថែមទៀតគូបញ្ជាក់ថាប្រភេទទំនិញនាំចូលនាំចេញឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញការនាំចូលមានដូចជាគ្រឿងសំណង់វត្ថុធាតុដើមវិជ្ជភ័ណ្ឌសម្ភារៈប្រើប្រាស់ក្នុងផ្ទះហានិភ័យនិងភេសជ្ជៈរីឯការនាំចេញដូចជាវិជ្ជភ័ណ្ឌនិងអង្ករចំណែកទីផ្សារនៃប្រទេសនាំចូលនាំចេញឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញឆ្នាំ2020មានដូចជាវៀតណាមចិនអឺរ៉ុបម៉ាឡេស៊ីសហរដ្ឋអាមេរិកនិងកាណាដាបាទតម្លៃ